សួស្តីសម្រាប់ចាថ្ងៃនេះមកធ្វើទឹកស្ករស្រូបផ្លែឈើណាចាទឹកស្ករស្រូបផ្លែឈើចាយើងដាក់ស្ករទៅហើយរងាស់វាណាចាស្ករ1ខាប់ទឹក1ខាប់ណារងាស់វាកូរទៅហើយយើងបើកភ្លើងមកសឹមរហូតដល់វាវាឡើងជើងសក្រងណាចាវាទៅជាពណ៌ brown ហើយភ្លើងវាបន្តិចចាទុកឲ្យវាពុះតាមដំណើររបស់វាមកយើងបង្ងាស់វាចាណាឡើងជើងអង្ក្រងហើយពណ៌រាងថ្នោតបន្តិចទៅយើងអាចស្រូបលើផ្លែឈើរបស់យើងបានចារួចរាល់ហើយទឹកស្ករស្រូបផ្លែឈើចាគឺរឹងល្អមែនតើចារឹងល្អមែនតើចាអូខេជួយ share ម្នាក់មួយនិង subscribe ផងអរគុណច្រើន